chẳng bỏ phụ ngọc nha chư xe mẹ mùi phong ba rồi bỏ sắp ngay cứ chia rồi bỏ bắt đạch ca rồi bỏ lục hôn sen cổ phông tại xoan xo ba à lâu ní khăn ngửa rộp cổ phông tại đạc toàn là cam ba xe tự cách đầm bây rồi lục hôn sen nâng nghĩa à đầm bây mà cho cha thì mới bạn cửa chia đồng vinh đầm bây xa xa chết cho ba chia sân chia hôn sen mà ọt xa xa chết bạn nó tại để rừng để tưng à, sau lư và chụp ủa bà lư nó bà và bờ sân chỉ hôn xa nó ta răng thật tân bà mình cho chai mới bạn cứ chia tế bà hôn xa nâng bạc bụi bỏ lục hôn xa nâng trâu toàn là cam và thôn thơ bà đối chia kê bằng cọ trô sầm bạc chẳng đó bà hai kê có lên rô si chỉ mùi bỏ bạc đại ca hôn xa nè bọn thầy mến bà nó thái bà đâu na nó thái bà lê ọt bán chô sọc bấm bấy ớp bấm chân nam bấm mươi chân nam ấy bà đâm bây giờ bà chàng như mươi lục hôn sàn chẳng bóp ôn ngọt như chú xìa mà đẹp mươi ha đâm bây giờ krak đã đo lục hôn sàn chi bà xe bà rù ai rõ thằng ngày đi hôn sàn chìa chôn khắp bát chiết hãy con khám ai dương tu tiang bị phục lục mình quam trô hai cô mình đã tui chôn hôn sàn chìa nè dụ rõm trây đặc nôn bà tê to tầm mốc chiết ai chẳng buộc nhóm trâu tại bà chàng chỉ đại khát hãy buộc nhóm chỉ con khmer tu tiêu bị phục lộ chỉ xe khi nhóm nào bởi tay thay trong ca nghe là bởi khi nhóm nào bởi tay thay nâu tay bị chăng nè dù mới chân phải ca mình tục mục ai hôn xe này rồi ngay đi ba mình tục mục ai hôn xe thưa quay thưa tam tay với chất đi bởi hôn xe chỉ mê đặng nuông phải ca ba mình chỉ ai con chào đã plan đây vì chưa bởi rốt bỏ mô kết mới ba vì sự bụng ngay ớt miên kết ấy đấy bỏ hôn bà cất ta bị chia và một tray nó bóc luôn ấy đầm bay ấy đầm bay đã tao plan đây bị chia bớt mà ngày bao bị bụng mắc hơi đã plan đây bị chia bớt là hốt mà đang là nông khu các ba bao lâu con sai được bạn buồn bao lâu con sai mình đang là cất sai rồi ngày mà nhầm ăn dớn chẳng khi ông chỉ còn không ai mà rút nhóm tao phải đánh nhà chất và bị chăng thì mới lục con sai tụi bây để chuộc ôp sạ giang na cái đôi cứ buộc khi ông nó để chia diêm này ba bị chăng hốt lúa tra tại hôn sen cho chênh bị nai và rư mươi hôn sen trâu bị chia bờ rốt ba sầm pôn các ba ngộp được ngày nào mới có thả bán rồi ba ta đi cứ chỉ sứt bỏ bị chia bờ rốt bị chia bờ rốt cái miếng sứt to vậy tăng chỉ muốn chun phải ca nếu anh thua không nếu anh trâu thì tua to nè ba nếu anh nói ta bị phi phơi chọn đặng nô và tê chân tiếc hai nè na kia để tua score nè anh à lâu nè nè ai cho bậc cao bạn ai bóc nó ai gặp bạn nè bậc cao bậc ca em xem xén bóc nó đầm bây giờ bóc ra on lại chiến đi ta để na kia để tôi score xuống sân mới nè ai bậc cao say nè ai bóc nó say tiết nè rồi ngay đi miên nè na kia chưa lục hôn xe này on lại chiến có kê mình chưa đấy bao phê mới nữa miên là kia đại toàn là cam thêm nè toàn là cam xe cách đấy bỏ ôn mới tao bê bọc cọ trọt bát lộ khôn xa anh điện mà bọc cọ trọt giả bát hay nâng khang một tay bọc luôn tiệt kê bằng cọ bà đào hơi nó hôn xa anh cua tỉnh nghĩa mà nó làm bây giờ tốc tọ cho cha làm bây xa xa chiết có mỏi chua cho bó đôi bà tê phú ma nó phú mía nó mới tao bê đôi bà tê phú mía cái kênh em phót ấy nó bó bà đáy cá đó nó rồi bà chong ca pi ẩm nay bó viết rồi lanh ca pi ẩm nay bó viết rồi bà đăng luôn viết đó việc đăng luôn viết tha bảo việc bắt nó trầm trâu viết rằng ôm này chẳng vừa rô là bay đi đầm bay đầm lấy bạn cứ chết đầm bay bay bạn cứ chết ôi rồi lấy xong nè mình ôi miết bạn cứ chết cả lăng đầm bay miết cả bắt nó đây chẳng là bay bảo viết bàn tay việc tao mình rui rô ngay đi ăn lại chết cái đắng đó. Hai cái chuối hơi nhất cái chua rồi bạn thằng rùa chiết ba à, on đại chiết cái chua rồi bạn thằng rùa chiết nè đầm bay rồi bạn thằng rùa chiết miếng cá bọc nó lòng với thôi mấy hôn sai đại thôi mấy cái thôi đó nè hai chiếc xe phụ à nâng à nẹp bạc cá bạn ngồi chìm nuốt nè nè đầm bay trôi đo hôn sai nẹp bạc cá bạn mò có khi phải giao vậy đó nè nẹp bạc cá bạn mò đầm bay để trôi đo hôn sai đầm bay là bật to hôm nay đôi ơi hôn sai bật to hôm nay là hốt đi chẳng nông nếu không chưa bị chưa bị rót nhóm trâu tại bị trang chỉ đại khát
bát bài nó hot bát hot hot đấy thua mà đá bà mình đi dướng hot ấy đồng bay và tê chiết và thứ cay thùng đom mà đang dướng hot đây mình ta anh ấy hot đây nhắm thua mà đá bà đồng bay và tê chiết đồng bay to su nhá đồng bay ở là bộ đại ca nó vừa tàu na cái tàu đó thằng kia mấy cái tàu đó tam đó thơm mấy phật đồ hơn sai được bạn và phật đồ bán đấy bạch đầu sọc mái và ô con khoai miền đây lâu miền ấy lâu đấy việc đã plon kêu bà lấy nè à bọc đê chan nữa chắc bọc ông khơi nhất thế chưa bà ruột mà rồi kêu xa bà man ngày môn kê bà khó mỏ khơi nhất đã plon đây quát kêu kì lấy nữa khơi nhất quát dùng vô sải bà nâng hay nâu tại plon đây quát tiết nó gần mứt chứ chạp ớt anh đang toàn đó đây bà ổn nè tí nhanh chả mơ bà phụ vì ọt miên lôi ọt miên ấy ra chua bác ơi một tay bọc luôn chả mơ phụ vì đã plon cứ kịch mình phớt đi à bỏ đây để chán rồi bây giờ ngay ngay miên một bò thế một bò biết cái đào plan đây bị chia một đoạn đang nói nè hãy buộc với sợi thả o con son đập hiệp nè o con son đập hiệp nè mình đang thả o con trăng nạc nè dù gian mới bỏ vốn o con trăng nạc nè nè o con son đập hiệp mà đập buộc với bảo man cả ba này hãy bị chia một đoạn đại khnhi cây cro khnhi ro tập bài hộp man buộc với ắt cướp đó nè hãy phụ biết sai thả o con son đập hiệp o con son đập hiệp bà tê bà nâng hai chọc ma bà na tiết hai bà tê bà na xu san mơ bà tê rồi ngay đi nế bà sốc bài thông thông bà o con chan mà hãy sốc son đập hiệp trong nạc là bà bà vi sư bụng mà khơi đập lòng đây bì chìa bà rốt lòng lòng hốt đi lòng sầm lạp bà bật muốn đi ta sốc son đập hiệp trong nạc là bộ o lộc do khu ấy mà cất rồi ngay đi nế do khu ấy mà cất bà cụ khua sky của sky của việt đang bị cha việt là o rõ đấy nè mình đang thành nè o nè mua chìm nuốt đang vô khu ấy mà kết nè bà sơn chỉ kêu máy anh nó cứ phun ibm rồi phi rồi đó bà tê máy chọc rồi hãy đang thà rosi mua nhà chìm mua kê thiệt và mình đang thà ro ấy và tìm sai chìm mua kê cái bà mà rosi ấy chìm mua chrome hôn thom thom ní cái bớt sọc máy chọc rồi hãy chưa bớt ớt cang như thưa rồi hay bị chia rớt ba bói về đấy cứ cây mình phớt đi nè chơi bị chia rớt cứ cây mình phớt ngựa ba bói đi hãy đây bạn quật đầu ngựa ba bói đời sai đã ọt càng như thừa nam mới lôi chầm bẹt từ nia kia à chầm bẹt từ nia kia chầm bẹt thay một tôm kế cái chua cái rập ô tiết nè đây tiệt là bó quật tiết nè chầm đây quật miên đấy ấy đấy miên là ngớp nè còn ngớp ấy còn ngớp tiêm tia sợi dây phiền bọc cuốn nè đập bay lục hơn sai nè cái ạt giả bót nó mà đa nó còn luôn là thi bị chia thập tay cho bậc ba hơn sai nó đành trắng nè nó tại mình kết cú nè bị pho bị giao được bao bị chia bị ruột bị pho bị giao được bao chiết nó tại rừng tại tưng nó tại đứt đong đặt on lại chiết thà này ai cắt ấy cứ cắt nhá kê mình khoáng nè kê mình do thập tay chiết đô chỉ mua y bị ê ấy chăng á nè nâng khơi hôn xa thì dây trang đó cứ là nâng nè bọn này ai mình đố này anh bị chia bộ ruột này anh nâng bạch tu sạp nè tìm xa của ọt miền nè nôm chênh tàu bà tế krao chẳng bị chia bộ ruột miền ấy miền tàu chỉ biết tình yêu kia ọt miền càng lôi bong tình yêu kia là bà nâng ấy nè tàu bê là bị chia bộ ruột khăng chia bộ ruột ấy chia bộ ruột ngơ bạc báo ta lúc hôn sai đây tốt chùa bớt xong bây giờ thì hiến bạc bụi bỏ lúc hôn sai đây mình đang thả cái côm trô nhớ nó được bỏ đánh ca lúc hôn sai đây ớt mơ tao kê mình côm trô thế ba nhóm chứa chạy thả kê mình côm trô đi đây bọn bà xứ đây bà xứ đây đấy kia mà bà xong chúi xem nè mua bà xe chô gồm nè mua thôi mà bà chạm ngay đi tới và like ở Facebook với sân tu mà hôm đó tiết đây và rồi anh bật với khai đôi chỉ giáp đó like đôi chỉ tăng mình tên mà bà like đôi chỉ tăng mình tên mà bà bỏ ok khơi nhá xôm like cho group đó share cho group nè mua không nè nằm bay nhà video đi tập đó lục hơn sen chỉ với xe nâng bạ bụi là bao lục hơn sen nè trong video mới miền này tê miền là làm nhà tao lục hơn sen đẹp năng nhóm mình dây đi nhóm mình dây cô bẩm non thà sẩn lanh và tê chia được bọc nhóm nhóm mình trong ơi lúc con sai này đắc ngon và tê to từ mốc tiết đấy nhé luôn lúc con sai này đắc ngon và tê a sẩm mặt hiệp khả năng na rồi ngày đi
ដឹកនាំប្រទេសអសមត្ថភាពខ្លាំងណាស់សូម្បីតែទីផ្សាររោគឲ្យវិជាបរដ្ឋរោគមិនបានហ្នឹងលោកឯងចង់ដឹកនាំប្រទេសអីទៀតណាដឹកនាំប្រទេសរោគអីទៀតវិជាបរដ្ឋត្រឹមតែ10ណា16 17លានអ្នកណាលោកហ៊ុនសែនឯងរោទីផ្សារឲ្យវិជាបរដ្ឋតែធ្វើមិនបានហ្មងចិញ្ចឹមក្រុមគ្រួសាររបស់គាត់មិនបានហ្នឹងធ្វើឲ្យវិជាបរដ្ឋឲ្យចំណាក់ច្រកស្រុកគ្រប់ទីកន្លែងគ្រប់ខេត្តក្រុងគេមើលមកលោកឯងធ្វើអញ្ចឹងត្រឹមត្រូវជានាយករដ្ឋមន្ត្រីទាំងមូលណាអញ្ចឹងរាល់ថ្ងៃគេបោះឆ្នោតគេមានសិទ្ធិបោះឆ្នោតទម្លាក់ចោលណាប៉ុន្តែលោកហ៊ុនសែនឯងអត់ទេណាដល់ពេលគេបោះឆ្នោតគ្រប់គ្រងគណៈបកសង្គ្រោះជាតិច្រើនលោកហ៊ុនសែនឯងរំលាយបកគេចោលចោតប្រកាន់គេថាគេក្បត់ជាតិណាខុបខិតជាមួយណាអន្តរជាតិដើម្បីផ្ដួលរំលាយរដ្ឋាភិបាលស្របច្បាប់ណានេះល្បិចលេះរបស់លោកហ៊ុនសែនឯងហើយរាជរដ្ឋាភិបាលស្របច្បាប់ត្រង់ណាខ្លះដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យត្រង់ណាខ្លះប្រជាពលរដ្ឋអត់មានដែលបោះឆ្នោតឲ្យបកប្រជាជនលើសលប់ឯណាទេណាមានតែបកសង្គ្រោះជាតិទេដែលប្រជាពលរដ្ឋបោះឆ្នោតអញ្ចឹងពាក់កណ្ដាលនគរពាក់កណ្ដាលប្រទេសគេបោះឆ្នោតឲ្យបកសង្គ្រោះជាតិតែប៉ុណ្ណោះរឿងបកប្រជាជនគ្មានឯណាបោះឲ្យទេវាបោះឲ្យភៀតទីណាតែហ៊ុនសែនឯងមកបន្លំចលឹកឆ្នោតគម្រាមកំហែងគេណាចាប់គេដាក់គុករហូតដល់រំលាយបកគេចោលនេះហើយលោកហ៊ុនសែនឯងអួតថាខ្លួនឯងជានាយករដ្ឋមន្ត្រីស្របច្បាប់នេះតើធ្វើអញ្ចឹងត្រឹមត្រូវអត់ណាមែនទេបងប្អូនខ្ញុំឈឺចាប់ហ្នឹងតាំងពី2017គេរំលាយបកសង្គ្រោះជាតិមកនេះហើយខ្ញុំនៅតែព្យាយាមណាព្យាយាមដើម្បីតស៊ូជាមួយប្រទេសជាតិនេះណាជាមួយប្រឆាំងជាមួយរបបផ្ដាច់ការហ៊ុនសែនណាឥឡូវមកដល់តស្រកច្រកអើយហ៊ុនសែនបាទតោះច្រកមែនទេណាគឺកិច្ចអន្តផុតទេបងប្អូនបងប្អូនប្រកាសទទួលទទួលរងតកម្មទទួលតកម្មរបស់ខាងអឺរ៉ុប EU បាទខាងសហរដ្ឋអាមេរិកហ្នឹងគឺកិច្ចអន្តផុតទេគេដាក់ទណ្ឌកម្មគេចង់ឲ្យបកសង្គ្រោះជាតិរស់ឡើងវិញដើម្បីបោះឆ្នោតគ្រប់ឆន្ទៈរាសណាបកណាក៏បកចុះតែសំខាន់បើបោះឆ្នោតឲ្យបកណាជាប់ឆ្នោតហ្នឹងហើយបកហ្នឹងឲ្យធ្វើជានាយករដ្ឋមន្ត្រីស្របច្បាប់ណាប៉ុន្តែបើបកណាចាញ់ហើយត្រូវតែចុះចាញ់ពីតំណែងណាដូចហ៊ុនសែនឯងចឹងណាអត់មានបកគេខ្លាំងជាងលោកហ៊ុនសែនឯងចោតប្រកាន់គេណាថាគេក្បត់ជាតិថាគេនេះថានោះណារំលាយបកគេចោលចឹងអត់មានទេណាអានឹងដូចយកឆន្ទៈរបស់ខ្ញុំអ្នកបោះឆ្នោតនេះណាយកទៅជន់ឆ្លីគេនយោពួកក្រុមរបស់ខ្ញុំដែលពួកឆ្នោតដែលខ្ញុំមកខំបោះឆ្នោតអីនេះអ្នកបំពេញណាឆន្ទៈរបស់ខ្ញុំបាទអញ្ចឹងលោកហ៊ុនសែនឯងគួរតែកែប្រែអេរយាបតបើលោកហ៊ុនសែនឯងមិនផ្សះផ្សាជាតិលោកហ៊ុនសែននៅតែរឹងតឹងអញ្ចឹងទៀតបាទប្រកាសណាបងប្អូនកូនខ្មែរតន្តកម្មសុខខ្មែរគេដាក់ហើយបាទគេដាក់ប្រកាសជាដាច់ពោះហើយពេលហ្នឹងបាទមិនដាច់ពោះក៏ជាពិសេសជាពាក្យធនាគារតែម្លឹងតែប៉ុណ្ណឹងដល់បងប្អូនកូនខ្មែរជាពិសេសអ្នកជាពាក្យធនាគារបាទមិនដឹងថាពួកគាត់រលលុយយ៉ាងណាទៅបងទេបាទមិនដឹងថាពួកគាត់រលលុយយ៉ាងណាទៅបងទេមើលទៅពិបាកណាបាទរលលុយទៅបងមើលទៅពិបាកណាបងប្អូនកូនខ្មែរអញ្ចឹងមានតែបងប្អូនកូនខ្មែរត្រូវតែព្យាយាមទាំងអស់គ្នាតស៊ូទោះបីថាគេធ្វើយ៉ាងណាក៏ធ្វើអាចចិត្តរបស់គេធ្វើម៉េចណាគេចង់ក្រាញអំណាចល្បិចរបស់គេបាទគេចង់ក្រាញអំណាចគេធ្វើម៉េចក៏ធ្វើចុះណាប៉ុន្តែសំខាន់យើងអត់ធ្វើតាមគេទេណាសំខាន់ឆន្ទៈរបស់យើងចង់មានមេដឹកនាំដែលល្អគោរពស្រឡាញ់ប្រជាពលរដ្ឋត្រឹមត្រូវណាដែលប្រជាពលរដ្ឋយើងបោះឆ្នោតឲ្យអាហ្នឹងយើងអាចទទួលយកបានមើលកលេចមើលប្រទេសមានយ៉ាម៉ាមើលប្រទេសភូមាមើលអង្គដោយសារដោយសារតែកើតសង្គ្រាមដោយសារដោយសារតែណាដោយសារតែពួកអយុធានឹងបាទឃើញអត់វាធ្វើរដ្ឋប្រហារឃើញអត់ណាហើយវារំលាយឆន្ទៈរបស់ប្រជាពលរដ្ឋដែលបោះឆ្នោតឲ្យអ្នកស្រីឆាងចាងវិជាយាយគេនោះបាទឃើញអត់គេចាប់ដាក់គុកហ្នឹងរបបផ្ដាច់ការចឹងណាបើសិនជាបោះឆ្នោតត្រឹមត្រូវ
បាទអ្នកណាក៏គេមិនទៅធ្វើអីបរដ្ឋបហាឬមួយក៏ចាប់ចងឬមួយឲ្យកើតមានសង្គ្រាមនៅក្នុងប្រទេសដែរអត់មានទេខែនេះបានផ្ញើទៅផ្ទះហើយណាបងអូនអូយខែណាខែណាសំខាន់ខ្ញុំដើម្បីប្រទេសជាតិរបស់ខ្ញុំមិនបាច់មានលុយអីអត់សំខាន់ខ្ញុំមកពោះរស់មកខ្លួនដើម្បីប្រទេសជាតិរបស់ខ្ញុំអត់នៅគិតតាមអត់ព្រោះថ្ងៃនេះគឺអញ្ចឹងណាខ្ញុំអត់មានកញ្ជះយួនដោយអ្នកដតីណាអ្នកដតីមួយចំនួនកញ្ជះយួនណាកញ្ជះយួនដាច់ថ្លៃខ្ញុំឆ្ងល់បាទអញ្ចឹងខ្ញុំអត់មានកញ្ជះយួនអស់ដូចអស់លោកមួយចំនួនទេបាទខ្ញុំធ្វើអ្វីដែលខ្ញុំធ្វើបាទខ្ញុំតស៊ូអ្វីដែលខ្ញុំឃើញថាប្រទេសជាតិរបស់ខ្ញុំកំពុងតែជួបបញ្ហាអីណាអញ្ចឹងខ្ញុំត្រូវតែតស៊ូណាមិនទុកឲ្យប្រទេសជាតិរបស់ខ្ញុំលលាយដោយសារតែជនផ្ដាច់ការអញ្ចឹងទេណាយើងកើតមកឈាមជ័រជាខ្មែរយើងត្រូវតែតស៊ូដើម្បីតែខ្មែរប្រទេសជាតិរបស់យើងណាអត់មានគេក្បត់ជាតិហើយទៅចូលរួមជាមួយគេក្បត់ជាតិអញ្ចឹងទេណាចឹងលក្ខណៈថាយើងចូលរួមបំផ្លាញប្រទេសជាតិដែរហើយណាលោកឯងគិតពិចារណាទៅណាបើថាត្រោក្តោហ៊ុនសែនក៏ត្រោចុះខ្ញុំមិនថាទេអានេះគឺឆន្ទៈរបស់អ្នកប៉ុន្តែសូមឲ្យមេដឹកនាំផ្ដាច់ការនេះអ្នកដឹកនាំប្រទេសនេះអ្នកឯងជួយបើកភ្នែកមើលវិជាពលរដ្ឋផងថាវិជាពលរដ្ឋរាល់ថ្ងៃនេះកំពុងតែជួបបញ្ហាអីខ្លះណាសេដ្ឋកិច្ចការងារអត់មានការងារធ្វើសុខចិត្តបណ្ដឹងប្រជាពលរដ្ឋឲ្យមកធ្វើកញ្ជះគេហើយប្រជាពលរដ្ឋខ្លះក៏ដាច់ចិត្តណាគាត់ដាច់ចិត្តទៅធ្វើតំណាក់ស្រុកមកប្រទេសគេអ្នកខ្លះក៏ខ្ទុះមីនណាគេបាញ់សម្លាប់ចោលក៏មានណាព្រមដែនថៃនេះឃើញណាវេទនាចឹងណាចឹងអ្នកឯងគិតអ្នកឯងជាមេដឹកនាំទាំងមូលមិនយកខួរមរៀលយកមកគិតទេប្រទេសជាតិណាហើយវាជាបរុតអត់មានយកខួរមរៀលមកគិតទេអ្នកឯងគិតពិចារណាទៅណាចឹងប្រទេសជាតិគេនៅតែស្រឡាញ់ប្រទេសជាតិបើអ្នកឯងស្រឡាញ់បាក់ដោយហ៊ុនសែនចឹងអ្នកឯងទៅថ្វាមហ៊ុនសែននៅក្បត់ជាតិហ្នឹងអ្នកឯងរងថ្ងៃក៏ទទួលនៅការលំបាកនៅអ្វីដែលអន្តរជាតិគេកំពុងតែដាក់ទណ្ឌកម្មដែរគឺកិច្ចមិនផុតទេទណ្ឌកម្មសេដ្ឋកិច្ចណាទណ្ឌកម្មសេដ្ឋកិច្ចអញ្ចឹងពីបបាក់ហ្នឹងណាណាយើងរួចដោយសារ EBA បើយើងអត់ EBA GSB នៅក្នុងសុកខ្មែរយ៉ាប់ហើយសុកខ្មែរណាបាទសុស្ដីណាងើឡាយសាក Facebook ណាឡាយពីរដងឃើញពេចអីឡាយយូយូម៉ោងឡាយខ្លះណាអំឲ្យនេះពេចវាមានពេលទំនេរប៉ុន្តែឡាយខ្លះណាឲ្យបើក Facebook យ៉ាងឡើងវិញ Facebook គេបិទមួយខែហើយមួយខែពេញយូឡាយចង់តឹង Facebook មែនដូចមិនទេ Facebook ឥឡូវបាទគាត់បោះតិចតួចក៏គេនេះដែរយ៉ាប់ណាចឹងមានន័យថាក្រុមហ៊ុនសែនហ្នឹងឯងវាខ្លាចអ្វីដែលការពុតដែលវិជាពរដ្ឋនិយាយដែលដូចជាពួកខ្ញុំចេញពីប្រទេសថៃនិយាយអញ្ចឹងទៅមានការភ័យខ្លាចអញ្ចឹងទៅរបបផ្ដាច់ការគឺវាអញ្ចឹងណារបបផ្ដាច់ការមួយថ្ងៃអត់គិតអីទេបាទសួស្ដីសេចឌឺហ៎បាទសួស្ដីបងប្អូនយើងទាំងអស់គ្នាផងបាទអញ្ចឹងហើយអត់គិតអីទេគិតថាដើរប្លន់ដីវិជាពរដ្ឋតែប៉ុណ្្នឹងឯងមុខរបរលោកកូនចៅលោកហ៊ុនសែនតែប៉ុណ្្នឹងអេអត់ច្រកឆ្នាំងក៏មិនទៅសុំម៉ែអូលោកឯងមករៀលមកតិចបាយហូបណាអត់គឺតាមអត់ទៅណាលោកឯងមានលុយដោយសារស្អីមានផ្ទះសំបីដោយសារអីសង្ស័យដោយសារលក់ទ្រព្យសម្បត្តិជាតិមកតាឯងនេះណាតាសវណ្ណរាយគេកែតែកៅសវណ្ណរាយនេះណាអ្នកឯងមានលុយស្អីទៅមើងងាយគេម៉េចហ៎អ្នកឯងរងឯងមុខរបរអីណាអ្នកឯងប្រាប់មុខរបរតិចមើលឬមកក៏អ្នកឯងមុខរបរដើកាប់បំផ្លាញព្រៃឈើដោយបាក់ពួករបស់លោកហ៊ុនសែនដើរមើងងាយគេហ្នឹងណាក្រុមរបស់ខ្ញុំអត់មានដោយអ្នកឯងទេអត់មានលុយរាប់វល់លានដោយអ្នកឯងដើរ
ណាដើរទិញផ្ទះនៅប្រទេសក្រៅណាយកលុយទៅដាក់ធនាគារនៅប្រទេសក្រៅអញ្ចឹងទេណាពួកខ្ញុំរស់ស៊ីតូចចរិតកម្លាំងញើសឈាមរបស់ខ្ញុំមិនដូចអ្នកអេរ៉ូស៊ីបំផ្លាញប្រទេសជាតិអញ្ចឹងទេឬមួយដើរប្លន់ដីវិជីវរដ្ឋអញ្ចឹងទេអើសុស្ដីស្វាត់ហេអត់មានធ្វើអញ្ចឹងទេនេះឯងខ្ញុំរស់ស៊ីតូចចរិតធ្វើការធម្មតារបស់ខ្ញុំខ្ញុំបានប៉ុណ្ណាចាយប៉ុណ្ណឹងដើម្បីតស៊ូប្រឆាំងជាមួយរបបផ្ដាច់ការហ៊ុនសែនណាតស៊ូដើម្បីជាតិរបស់ខ្ញុំមិនឲ្យលោកហ៊ុនសែនមកផ្លាញអីផ្លាញតែតាមតែអំពើចិត្តអញ្ចឹងទេណាមុខរបររបស់លោកឯងអត់មានធ្វើអីទេបើមិនដើរស៊ើបសង្កេតមើលអដីកន្លែងណាឡើងថ្លៃកន្លែងដីកន្លែងណាក្រុមហ៊ុនណាគេទិញឡើងថ្លៃឲ្យចិនឲ្យឈ្មោះចិនលោកឯងចាប់ផ្ដើមហ៎អូបើមិននាំប៉ពួកឬមួយអាបលិសសមត្ថកិច្ចទៅរុះរើទេឲ្យកាត់ក្បាលឯងចោលណាមុខរបររបស់ឯងពួកឯងណាមុខរបរពួកឯងគឺអញ្ចឹងមួយថ្ងៃមួយថ្ងៃសួរមើលអ្នកណាមិនឈឺចាប់បដីរបស់គាត់រួមមកទៅពី79មកនេះតែក្បាលអស់លោកឯងនេះណាដើរតែប្លន់ដីរបស់គាត់ស្រស់ស្រស់អញ្ចឹងហើយសួរអ្នកណាមិនឈឺចាប់គេប្រទេសរបស់គេគេរស់ក្នុងសង្គមសុខសន្តិភាពពិតប្រាកដតែអានេះមានអ្នកណាសុខសន្តិភាពភ្នោខ្មោចស្អីគេនោះណាដើម្បីតែសម្លាប់ប្រជាពលរដ្ឋខ្លួនឯងហើយស្រែកតែសុខសន្តិភាពសំបីតែបង់តលេបង់អីខ្និចខ្ទីក៏ពួកវាលុបដើម្បីលក់ឲ្យឈ្មោះចិនអស់លីងគិតមកឈឺចាប់អត់ខ្ញុំជាប្រជាពលរដ្ឋខ្ញុំមានការឈឺចាប់ខ្លះណាខ្ញុំមិនដូចខួរអស់ដូចអស់លោកឯងមួយចំនួនដែរទ្រមមេដឹកនាំផ្ដាច់ការហ៊ុនសែននេះណាដើម្បីតែបំផ្លាញជាតិសម្លាប់ប្រជាពលរដ្ឋខ្លួនឯងចឹងទេណាលោកឯងគិតមើលណាអ្នកចេះដឹងមួយចំនួនណាណាបណ្ឌិតបញ្ញវន្តមួយចំនួនណាណាពួកខ្ញុំមិនមែនបណ្ឌិតបញ្ញវន្តទេពួកខ្ញុំជារាសាមញ្ញធម្មតាប៉ុន្តែខ្ញុំចេះដឹងខ្ញុំយល់ដឹងអ្វីខុសអ្វីត្រូវណាដូចជាកូនចៅរបស់ប៉ាពួររបស់លោកហ៊ុនសែនឯងធ្វើខុសហើយក៏ប៉ាពួររបស់លោកហ៊ុនសែនឯងក៏ហ៊ុនសែនឯងថាត្រូវណាសម្លាប់មនុស្សប៉ុណ្ណាក៏លោកហ៊ុនសែនឯងថាត្រូវគិតមើលច្បាប់ស្រុកខ្មែរមានន័យស្អីទៀតច្បាប់ស្រុកខ្មែរសប្តាហ៍ថ្ងៃនេះហ៎អីបើរងស៊ីដឹកនាំប្រទេសចុះហេតុអ្វីអ្នកគ្រប់គ្រងខ្លួនដើរចេញម្ដងមួយម្ដងមួយអត់មានអ្នកណាដើរចេញទេដើរចេញនឹងសិតតែពួកអាលងីលងើសិតតែពួកអាលក់ក្បាលឲ្យហ៊ុនសែនទេណាសិតតែពួកអាត្រក្តោហ៊ុនសែនទេវាចង់បានលៀបសការៈហ្នឹងហើយបណ្ឌិតនៅសិតអាពួកអាបណ្ឌិតបញ្ញវន្តសិតអាបណ្ឌិតអស្ចារ្យនោះសិតអាបណ្ឌិតខួឆ្កែនិយាយថាខួមិនខួឆ្កែខួអន់ជាងសត្វឆ្កែទៅទៀតនោះឆ្កែវាស្គាល់ម្ចាស់របស់វាប៉ុន្តែពួកអស់នោះអន់ណាណាអន់ជាងសត្វឆ្កែទៅទៀតនោះទៅប្រៀបធៀបអីជាមួយពួកអស់នោះពួកអស់នោះប្រៀបធៀបជាមួយពួកខ្ញុំមិនបានហ្នឹងនៅក្នុងប្រទេសថៃតើសង្ឃឹមអីជាមួយពួកអស់នោះនោះគិតមើលគិតពិចារណាទៅបាច់ប្រៀបធៀបទៅពួកអស់នោះទេពួកអស់នោះចោលមិនស្ៀតទេវានយោបាយលេខលក់លេខលក់វាដើម្បីតែបង្កើតប៉ាក់បង្កើតប៉ែបង្កើតប៉ាក់ដើម្បីត្រកដោហ៊ុនសែនដដែលតើបង្កើតប៉ាក់មកមានន័យស្អីរឹងពួកអស់នោះចូលរួមចំណែកចូលរួមបំផ្លាញប្រទេសជាតិហើយពួកអស់ហ្នឹងណាពួកអស់ហ្នឹងស្អាចូលរួមបំផ្លាញប្រទេសជាតិហើយបាក់សង្គ្រោះជាគេកំកសាងព្យាយាមអត់ធ្មត់ថាកុំអោយលក់ក្បាលអោយហ៊ុនសែនប៉ុន្តែពួកវានៅតែរឹងចេះក្បាលរបស់ពួកវាតាមតំណើពួកវាទៅទាត់ក្បាលពួកវាចោលទៅគឺមិនខុសទេហ្នឹងហើយពួកអាយកលុយធ្វើជាធំណាពួកអាបំផ្លាញជាតិគឺវាអញ្ចឹងអញ្ចឹងហើយតាមតំណើពួកវាទៅតែពួកយើងធ្វើល្អពួកយើងខំតស៊ូគឺយើងមិនខុសទេយើងខំតស៊ូខ្ញុំប្រឆាំងអ្វីដែលការពុតអ្វីដែលឃើញជាក់ស្ដែងដូចជារបបសពថ្ងៃគឺរបបផ្ដាច់ការហ៊ុនសែនអញ្ចឹងណាដូចជារឿងចាក់វ៉ាក់សាំងអញ្ចឹងវ៉ាក់សាំងខ្លួនឯងតេញមកពីចិនជាឲ្យប្រជាពលរដ្ឋចាក់ដើម្បីអីដើម្បីធ្វើតេស្តជំងឺធ្វើតេស្តវ៉ាក់សាំងណាធ្វើតេស្ត
ដើម្បីថាវ៉ាក់សាំងនឹងល្អឬមួយអាក្រក់ឬមួយមានប្រសិទ្ធភាពល្អឬមួយវាមានប្រសិទ្ធភាពដល់កម្រិតណាណាមិនយកស្អីមកតេសយកអាយុជីវិតវិជាប្រវត្តិមកតេសហើយអាអ្នកខ្លួនឯងទេណាឲ្យយើងចាក់ទេឲ្យវិជាប្រវត្តិខ្លួនឯងដែលឆ្លោតត្រង់ដែលគ្នាមិនដឹងអីនេះឲ្យគាត់ទៅចាក់ដល់ពេលទៅចាក់មានស្អីដល់ខ្លាំទាត់បានអាទិត្យដល់ខ្លាំទាត់បានពីរខែស្រាប់តែកើតជំងឺនេះងឺនោះដល់ខ្លះចាក់ទៅងាប់គៀងបែដងងាប់ទៅក៏មានហើយពួកវាអត់ទទួលខុសត្រូវទេពួកវាកន្លែងព័ត៌មានណាណាបងប្អូនវិជាប្រវត្តិនេះស្លាប់ដោយសារបាទគៀងបេះដូងមិនមែនស្លាប់ដោយសារតែចាក់បាក់សាំងចិនទេនេះហើយព័ត៌មានស្រុកខ្មែរបើព័ត៌មានគេនិយាយពិតពួកអាចោមសៀតឯងនេះដើរចាប់គេសម្លាប់គេចាប់គេដាក់គុកណារបបសពថ្ងៃគឺអញ្ចឹងអញតាមដានមើលណាបើលោកឯងខ្លាំងពេកប្រកបលោកឯងចាក់បាក់សាំងលោកឯងទិញមកដល់ចាក់បាក់សាំងចាក់ឲ្យមើលដូចគ្នាខ្ញុំក៏ហ៊ានចាក់ដែរបើហ៊ុនសែនឯងហ៊ានចាក់មុនខ្ញុំក៏ហ៊ានចាក់ដូចគ្នាដែរណាហ៊ុនសែនឯងចាក់មុនគេបានមួយខែពីរខែយើមើលពួកខ្ញុំចាក់តាមក្រោយមើលថាអូវាក់សាំងចិត្តនេះល្អខ្លាំងណាស់ណាអញ្ចឹងខ្ញុំក៏ហ៊ានចាក់ដែរប៉ុន្តែអាអ្នកទិញមកហ៊ានចាក់បថុយឲ្យអូអាយុអាយុជីវិតវិជាប្រវត្តិឆ្លួតត្រង់ទៅចាក់ដើម្បីធ្វើតេស្តណាធ្វើតេស្តថាថ្នាំនេះល្អមានប្រសិទ្ធភាពអត់ណាចាក់ទៅដើម្បីផ្គាប់ចិត្តមេចាវាយចិននេះដើម្បីអីដើម្បីឲ្យថាថ្នាំនេះល្អណាដើម្បីឲ្យចាវាយចិននេះបង្កើតថ្នាំឲ្យបានច្រើនដើម្បីលក់បាទគ្រប់ទីផ្សារលើពិភពលោកឲ្យថាថ្នាំរបស់ចិននេះល្អខ្លាំងណាស់ហើយលក់ដាច់បានច្រើនណារាល់ថ្ងៃហ៊ុនសែនគាត់ចិត្តចាវាយចិនយេណាប៉ុន្តែអាយុជីវិតវិជាប្រវត្តិហ៊ុនសែនអត់ចេះអត់ដែលគិតអត់ដែលខ្វល់ទេអាណាងប់អាណាងប់សំខាន់អញផ្គាប់ចិត្តដើម្បីតការពីអំណាចនិងលុយរបស់អញតែប៉ុណ្្នឹងណាអាណាងប់អាណាងប់ហ៊ុនសែនគឺចឹងរងថ្ងៃនេះកុំស្មានតែគេមិនដឹងណាសួរចឹងអាអ្នកដើរចេញនឹងវាល្ងងណានេះខ្ញុំនៅគ្រប់ត្រគឺត្រឹមត្រូវល្អខ្ញុំមិនក្បត់ឆន្ទៈរាជរបស់ខ្ញុំដែលបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិណាមិនដូចពួកអលងីល្ងើមួយចំនួនណាវាតោតទៅតាត់ក្បាលវាចោលឲ្យវាតោតទៅណាវាឈួតនឹងលុយឈួតនឹងអំណាចឲ្យវាតោតទៅណាអត់ខលទេណាសំខាន់ធ្វើមិនធ្វើទេអ្នកឯងបោះឆ្នោតនេះក៏បោះដែរសំខាន់ទីផ្សារគេអត់មានដល់ចំនួនឲ្យប្រទេសកម្ពុជាគេផ្ដាច់អ្នកឯងចង់ផ្ដោះបោះមិនបោះណាចង់ជាប់ឆ្នោតណាក៏ជាប់អ្នកឯងបន្លំចលិតឆ្នោតណា2023អ្នកឯងធ្វើមិនក៏ធ្វើណាបាទដាក់ខ្លាអងទៅវាមិនកើតទេពួកអត្រោក្ដោអស់ហ្នឹងវាសាំដែលសាំដែលវិញមើលតើវាយកអាយុជីវិតជាប្រវត្តិយកប្រទេសជាតិរបស់យើងទាំងអស់គ្នាទៅបំផ្លាញអត់អំពើតាមតែអំពើចិត្តរបស់វាចង់បានចឹងចឹងអីយើងជាម្ចាស់ប្រទេសមួយរូបដែរឈាមជ័របាទមួយរូបដែរបែរជាពួកវាបំផ្លាញគ្នាខ្ទីយើងមិនសុខចិត្តទេណាពួកយើងមិនសុខចិត្តទាំងអស់គ្នាណាលើបុគ្គលម្នាក់ចូលរួមបំផ្លាញប្រទេសជាតិដឹកនាំដោយបុគ្គលម្នាក់មកបំផ្លាញស្រស់ស្រស់តើអ្នកណាទ្រាំបានណាបងនិយាយទៅបងនិយាយគាំទ្របាទអរគុណបាទគាំទ្រចូលរួមព្យាយាមបាទយើងមើលគំរូតើប្រទេសភូមាណាណាវិជាប្រវត្តិគេងើបឈរអញ្ចឹងមានន័យថាគេចង់មានការពារសិទ្ធិសេរីភាពរបស់គេហើយចង់ឲ្យប្រទេសរបស់គេមានលទ្ធិវិជាធិបតេយ្យពិតប្រាកដណាបើសិនជាកូនខ្មែរយើងធ្វើដោយប្រទេសភូមាបានបាទរបបផ្ដាច់ការប្រកាសចប់ហើយហើយយើងមានមេដឹកនាំល្អណាដែលគោរពស្រឡាញ់ប្រជាពលរដ្ឋចេះការពារទឹកដីបូរណភាពទឹកដីរបស់យើងណាកត់ណាអនាគតកូនខ្មែរជំនាន់ក្រោយប្រកាសជារស់រៀនមានជីវិត
បាទរស់នៅស្រួលដើម្បីជួបជុំក្រុមគ្រួសារបើយើងបន្តសម្លឹងមើលអាមេដឹកនាំសប្តាហ៍ថ្ងៃនេះវាដឹកនាំខ្វាក់ភ្នែកម្ខាងណាវាដឹកនាំគឺបញ្ជាទៅលើណាពួកយួនពួកចិនបញ្ជាលើក្បាលអាមេដឹកនាំរបស់ខ្មែររបស់យើងហ្នឹងរាល់ថ្ងៃនេះតើយើងអាចរស់នៅសុខទេយើងប្រៀបធៀបមើលណាយើងប្រៀបធៀបមើលទាំងអស់គ្នាយើងមិនអាចរស់នៅសុខស្រួលទេណាបងប្អូនកូនខ្មែរណារបបសប្តាហ៍ថ្ងៃនេះបើអ្នកណាចេះដឹងរឿងវាពិតប្រកបផ្ទៃក្នុងរបស់វាពិតប្រកបគេបាញ់យើងសម្លាប់ចោលគេបំបិតមាត់បំបិតវត្តាររបស់យើងឃើញអត់ក្លែកមើលចោលបងប្អូនចោល4នាក់ឃើញអត់គេចោលប្រកាន់ថាពួកគាត់ជាអ្នកចោលប្លន់ណាឃើញអត់ចោលប្លន់អានេះគេចោលប្រកាន់យើងហ៎គេចង់សម្លាប់យើងបបិតមកគេចោលប្រកាន់យើងថាអូម្នាក់ដែល4នាក់នេះទៅប្លន់បាទម្ចាស់ផ្ទះនៅបរិយអេអង្គរគេនេះបាទឥឡូវគេត្រូវគេបាញ់សម្លាប់ធ្វើឲ្យវិជីវរដ្ឋយើងជួចច្បល់មើលបាទរឿងហ្នឹងអានេះគេលក្ខណៈតែគេសម្លាប់បំបិតមកហេតុឯងបានគេសម្លាប់បំបិតមកបងប្អូនកូនខ្មែរណាដោយសារតែពួកគាត់បាទដឹងពីអកបាំងណាស់ផ្ទៃបាក់របស់ប្រជាជនច្រើនពេកណាហើយពួកគាត់នេះចង់ដកខ្លួនចេញពីគណៈបកប្រជាជនណាអញ្ចឹងហើយគេដឹងមុនគេរៀបផែនការឃើញអត់គេរៀបផែនការដើម្បីចោទប្រកាន់ទៅលើពួកគាត់ថាពួកគាត់នេះជាចោរប្លន់ដើម្បីសម្លាប់ពួកគាត់បំបិតមាត់ឃើញអត់ណានេះហើយជាព្រឹត្តិការណ៍អាឆាកលខោនរបស់លោកហ៊ុនសែនសម្ដែងណាសម្ដែងបោកប្រឆោតប្រជាពលរដ្ឋរបស់យើងណាអញ្ចឹងប្រជាពលរដ្ឋយើងមិនបាច់ភ្ញាក់ផ្អើលទេណាអារឿងអញ្ចឹងអានេះគឺជាឆាកលខោនរបស់គេយើងក៏លើកមើលប្រទេសជាតិរបស់យើងវិញបងប្អូនកូនខ្មែរបើគេផ្ដាច់ EBA 100%តើប្រជាពលរដ្ឋរបស់យើងរងគ្រោះអីខ្លះបងប្អូនគិតមើលណារងគ្រោះអីខ្លះទី1បងប្អូនថាអត់មានលុយសរធនាគារអត់មានលុយបង់ថ្លៃផ្ទះរបស់បន្ទប់ជួលរបស់គេណាហើយអត់មានលុយគ្រប់គ្រងក្រុមគ្រួសាររបស់គាត់ណាទីផ្សារអត់មានណាដូចអ្នកដាំបន្លែធ្វើស្រែចម្ការអត់មានទីផ្សារនាំចូលទៅប្រទេសក្រៅគេបិទជុំវិញច្រករហកទាំងអស់ណានាំចេញទៅណាកើតណាជាប្រវត្តិយើងរួតឲ្យរបៀបណាណាយើងជាពាក់ធនាគារយើងខ្ចីលុយគេណានេះយើងខ្ចីលុយគេដល់ខែគេមករឹបហើយណាតើបែរហ៊ុនសែនវាបកើតថាវិជាពេវិជាពេក៏វិជាមិនរួចទេលុយរបស់គេរស់ស៊ីគេឲ្យយើងខ្ចីទាំងដៃទាំងដៃយើងមិនត្រូវបន្តធនាគារណោះបន្តអាមេដឹកនាំណោះវាដឹកនាំប្រទេសអសមត្ថភាពមកពីវារកទីផ្សារឲ្យវិជាពលរដ្ឋលក់ចេញមិនបានណាប៉ាយើងធ្វើស្រែចម្ការយើងខ្ចីលុយមកធនាគារមកយើងធ្វើស្រែចម្ការយើងដាំបានប៉ុន្តែអត់មានទីផ្សារលក់នេះយើងមិនវាន់ក៏ងាមួយថ្លៃជីថ្លៃថ្នាំស្អីស្អីគ្រប់សពបែបយ៉ាងណាយើងជឿយើងខ្ចីលុយគេមកដើម្បីទិញរបស់ឡើងបើយើងបានផលមកនេះណាដូចបានផ្លែដូចស្រូវអីជាដើមណាយើងបានស្រូវមកបានបន្លែអីគ្រប់បែបយ៉ាងសណ្ដែកសៀងសណ្ដែកអីណាយើងនាំលក់ចេញទៅក្រៅអត់បានណាណាចឹងធ្វើស្រែចម្ការកសិករទាំងមូលតើឲ្យពួកគាត់នេះរំពឹងអីទៀតណាចឹងមានន័យថាយើងត្រូវតែប្រឆាំងងើបតតាំងជាមួយអាមេដឹកនាំផ្ដាច់ការកំហុសគ្រប់យ៉ាងមកពីហ៊ុនសែនម្នាក់គត់វាដឹកនាំប្រទេសអសមត្ថភាពដឹកនាំប្រទេសរត់ទីសាឲ្យប្រជាពលរដ្ឋលក់មិនបានវាអសមត្ថភាពដល់កម្រិតណាបងប្អូនគិតមើលអាចសមត្ថភាពមែនទេនេះណាដើម្បីតែការពារអំណាចរបស់វាឃើញណាដើម្បីតែគេដាក់ទរកម្មវាអត់ខ្វល់ណា
គេផ្ដាច់អីវាអត់ខ្វល់ឃើញទេឥឡូវបើចូលគេតារឹងកតឹងគេបកកទ្រព្យសម្បត្តិនឹងត្រីរបស់ខ្លួនទាំងមូលទាំងអស់និយាយថាទាំងអស់ដែរបាទគេបកកទាំងអស់ហើយនាំលុយទីផ្សារនៅក្នុងស្រុកខ្មែរគេអត់នាំចេញទៅណាទៀតណាគេធ្វើយីប្រទេសអឺរ៉ុបគេកំពុងតាមដានណាដូចជាលុយហ៊ុនសែនផ្ញើធនាគារណាអូស្ត្រាលីអាមេរិកគេកំពុងតែតាមសង្កេតមើលបាទលុយធនាគារណាដែលលុយហ៊ុនសែនគេកំពុងតែលុយនេះលាងលុយកខ្វក់ឬមួយយ៉ាងណាគេកំពុងតែតាមដានហើយគឺគេមិនផុតទេខាងអឺរ៉ុបគេធ្វើអញ្ចឹងគេធ្វើម្ដងតិចម្ដងតិចណាគេចង់ឲ្យគណៈបកប្រជាជននេះកែខ្លួនដើម្បីផ្សះផ្សាជាតិបាទយកទុកចរចាជាមួយបកសង្គ្រោះជាតិឲ្យបកសង្គ្រោះជាតិនេះរស់ឡើងវិញបោះឆ្នោតឡើងវិញណាគោរពឆន្ទៈប្រជាពលរដ្ឋណាអ្នកបើគោរពឆន្ទៈប្រជាពលរដ្ឋបកណាក៏បានឲ្យតែប្រជាពលរដ្ឋបោះឆ្នោតអ្នកឯងដឹកនាំប្រទេសសាយុថ្មីក៏ដឹកចុះណាសំខាន់ឲ្យតែធ្វើអញ្ចឹងតែនឹងប្រជាពលរដ្ឋគេយល់ព្រមគេធ្វើតាមណាយម៉ែទៅហើយទៅនាំម៉ែស៊ីអាចទៅណាកាជះយួនអាកាជះយួនហើយជេអីសិតកាជះយួនទេជេអញហ្នឹងណាសិតកាជះយួនទេបំរើយួនទេក្បាលឯងហ្នឹងមិនមែនបំរើខ្មែរទេបើបំរើខ្មែរមានឯងចូលមកជេអញទេអញនិយាយបែងចែកឲ្យវាច្បាស់លាស់ប្រទេសជាតិមួយនេះអមៀប្រទេសជាតិទាំងមូលណាប្រទេសជាតិប្រជាពលរដ្ឋ16 17លាននាក់18លាននាក់ណាគាត់កើតមកឈាមជ័រជាខ្មែរទាំងអស់តែឈាមលើទឹកដីខ្មែរទាំងអស់ប្រទេសជាតិរបស់គាត់ក៏មានចំណាយដែរខ្ញុំក៏មានចំណាយដែរណាប៉ុន្តែផ្ទុយទៅវិញអ្នកឯងបុគ្គលប្រមាណក្បាលនេះអ្នកឯងចូលរួមបំផ្លាញប្រទេសជាតិពួកអស់ណងឯពួកអស់លោកធ្វើអ្វីធ្វើតាមតែអំពើចិត្តគឺខ្ញុំមិនគ្រប់ត្រួតនៅអាវុធចំណាក់ការរបស់បាក់ពួករបស់លោកហ៊ុនសែនឯងធ្វើទេរងថ្ងៃនេះហ៎ខ្ញុំខឹងខ្ញុំឈឺចាប់ចឹងខ្ញុំឡាយទៅឡាយដាស់ទឿនកូនខ្មែរយើងកុំអីជឿអាមេបោកប្រាស់ហ៊ុនសែននឹងទៀតវាគ្មានមានការទេមួយថ្ងៃមួយថ្ងៃវាបោកប្រាស់ប្រជាពលរដ្ឋដើម្បីតែចង់ក្រាញអំណាចទេទោះបីតែគេធ្វើមិនគេដាក់មិនគៀបសង្កត់មិនគេអត់ខ្វល់ណាអត់ខ្វល់គេថាតាំងពីឆ្នាំ79អត់មាន AC អត់ EBA នៅតែគេរស់ណាគេនិយាយណារបបផ្ដាច់ការគេនិយាយគេអត់ខ្វល់វាគិតទេគេថាប្រជាពលរដ្ឋងប់ណាងប់ណាធ្វើមិនអញដើម្បីតែការពារអំណាចដើម្បីផ្គាប់ចិត្តយួននិងគាត់ចិត្តចិនចិនតែប៉ុណ្ណាគេចប់ណាចឹងហ៊ុនសែនឯងក៏លេងទៅហ៊ុនសែនឯងគិតពិចារណាទៅណាហ៊ុនសែនឯងមិនឈឺចាប់ទេប្រជាពលរដ្ឋឈឺចាប់តែត្រូវទណ្ឌកម្មប្រជាពលរដ្ឋណាប្រជាពលរដ្ឋឈឺចាប់ហើយក្តៅក្រហាយរឿងហ្នឹងណាអ្នកណាក៏ដូចអ្នកណាដែរណាជាពិសេសអ្នកជពៈធនាគារបាទមិនតិចទេអ្នកជពៈធនាគារស្រុកខ្មែរបាទបាទ25ខាច់ក្រុងបាទគិតជាពាក់មិនតិចទេអញ្ចឹងប៉ះពាល់ហើយបាទណាប៉ះពាល់ការងារសេដ្ឋកិច្ចរបស់គាត់បាទការរស់ស៊ីរបស់គាត់ហ្នឹងគាត់នាំចេញទៅណាអត់បានគាត់ប្រកាសណាគាត់អីគាត់មានតែងើបឬមួយក៏ទៀមទៀតហ្នឹងណាទោះបីតែអ្នកឯងមានអំណាចអ្នកឯងយកកំភ្លើងមកគម្រាមកំហែងជាប្រវត្តិប៉ុណ្ណឹងមើលទៅពួកគាត់មើលតើមិនមើលតើតែដល់តែទឹកដល់ច្រមុះហើយពួកគាត់លែងខ្លាចហើយដោយប្រទេសភូមាឃើញគេលែងខ្លាចហើយដល់ពេលបាញ់ប្រជាពលរដ្ឋងាប់ច្រើនពេកហ្នឹងណាធ្វើឲ្យប្រជាពលរដ្ឋគេកាន់តែក្តៅកាន់តែខ្លាំងឃើញគេសុកចិត្តធ្វើជាពីមធ្វើព្រួយបាទបាញ់តតាំងជាមួយជនផ្ដាច់ការវិញឥឡូវបីឮថា UN គេចិត្តចុះមកហើយគេឲ្យប្រជាពលរដ្ឋគេរស់រត់ភៀសខ្លួនចេញទៅប្រទេសថៃបាទប្រទេសជិតខាង
បាទដើម្បីកិច្ចចាញ់ឲ្យឆ្ងាយដើម្បីពួក UN មកចូលមកទម្លាក់បាញ់តតល់មួយពួកជនផ្ដាច់ការគឺកិច្ចបំផុតទេមកដំណាក់ការពេលនេះហើយគឺកិច្ចបំផុតទេសង្គ្រាមគឺមានការកើតឡើងហើយព្រោះអីអ្នកខ្លះវះពោះយកកលៀនដើម្បីយកលក់ឲ្យចិនឃើញអត់ឃើញព្រៃផ្សាយមែនទេណាបងប្អូនកូនខ្មែរឈឺចាប់ណាណារបបផ្ដាច់ការអញ្ចឹងបងប្អូនឥឡូវចូលដល់ប្រទេសកម្ពុជាយើងនេះគឺកិច្ចបំផុតឯងមើលតើបីដូចប្រទេសភូមាគឺកិច្ចបំផុតឯងបើហ៊ុនសែននៅតែរឹងតែតឹងនៅតែធ្វើអញ្ចឹងគឺកិច្ចបំផុតឯងណាកុំបន្ទោសបាទប្រជាពលរដ្ឋអីគួរតែបន្ទោសអាមេដឹកនាំវាអសមត្ថភាពខ្លាំងណាស់ណាសុខសบายអត់សំឡាញ់អូសុខសบายធម្មតាបាទការងារក៏ថ្ងៃណាមានថ្ងៃណាអត់ទេបាទធ្វើម៉េចយើងតស៊ូយើងបានប៉ុណ្ណាហូបប៉ុណ្ណឹងណាយើងអត់ខ្វល់ទេរាល់ថ្ងៃបាទសំខាន់យើងតស៊ូដើម្បីប្រទេសជាតិរបស់យើងណាសំឡាញ់នៅស្រុកខ្មែរតស៊ូបាទបើប្រទេសជាតិរបស់យើងបាត់បង់ណាកូនចៅរបស់យើងក៏រស់មិនបានសុខដែរអញ្ចឹងយើងត្រូវតែតស៊ូណាទៀមទាយកកោះត្រល់កោះអីយើងមកវិញអស់ទឹកដីរបស់យើងមានត្រូវតែយកពីយួនអស់កុំទុកណាបើយើងបានបដូរមេដឹកនាំផ្ដាច់ការនេះបានហើយអើតើចាស់អី100ឆ្នាំស្អីគេចិត្តមកហើយមាន100ឆ្នាំទេតើឯងត្រូវកដោហ៊ុនសែនយូរលេងដឹងអ្វីខុសអ្វីត្រូវហើយទៅខំស្អីទៀតណាហ៊ុនសែនវាងោះកអើយហ៊ុនសែនវាទៅមិនរួចទេហ៊ុនសែននោះទៅមុខលែងរួចហើយឃើញអត់ដល់ពេលគេដាក់ទណ្ឌកម្មជុំវិញទិសអញ្ចឹងទៅសិតថាអន្តរជាតិអឺរ៉ុបអីបាទសិតតែលំអៀងទៅគណៈបកសង្គ្រោះជាតិធ្វើតាមគណៈបកសង្គ្រោះជាតិទាំងអស់ចេះឈឺដែរណាតែនេះឯងពជាកូនចៅតែប្លន់ដីពជាពលរដ្ឋនេះឯងមិនសួរគាត់ថាពួកគាត់ឈឺចាប់ដល់កម្រិតណាដែរណាតើគេដាក់ទណ្ឌកម្មវិញនេះឯងស្រែកតែឈឺដែរណាបាទឆ្កែបំរើយួនទៅហ៊ុនសែនរងថ្ងៃអើយរលុយស្អីមានលុយណាចាយរលុយស្អីហើយរលុយទៅស្អីរលុយទៅទិញដីឲ្យប៉ពួកហ៊ុនសែនប្លន់ដែររលទៅស្អីហើយសួរសិនមើលបានប៉ុណ្ណាចាយប៉ុណ្ណឹងសិនទៅចាំប្រទេសមានសុខសន្តិភាពពេលប្រកាសហើយចាំយើងលេខលោតាមនឹងទៅណាព្រោះរស់នៅរបបសពថ្ងៃគឺរបបផ្ដាច់ការយើងរស់មិនអាចបានសុខស្រួលដោយប្រទេសគេដែលមានលទ្ធិវិជាថាបតៃពេតប្រកាសទេអត់មានទេអ្នកបើកភ្នែកពេតមើលទៅណាស្រុកខ្មែរសិតចោលទៅទៅរស់នៅម៉េចចោលប្លន់ឆោឆក់ចោលចាប់លោកណាប្រហែលថ្ងៃមុនឃើញពួកជនជាតិគេទៅលេងមានអីចោលឆក់ទាញកបោបគាត់ធ្លាក់ពីលើម៉ូតូកង់3បណ្ដាលគាត់ស្លាប់បាត់បង់ជីវិតបាត់ណាសុខសន្តិភាពរបស់មេចៅហ៊ុនសែនអីហ្នឹងណាកូនចៅហ៊ុនសែនអីហ្នឹងមើលអញ្ចឹងបានវិជ្ជនជាតិឲ្យឃើញអញ្ចឹងលែងគេលែងមកទេសចរគេលែងមកប្រយោគទុនយកអីពួកសុខខ្មែរសិតចៅអាណាគេទៅមើលបើមកទៅបានមកលែងសុខខ្មែរម្ដងស្រាប់តែបាត់បង់ជីវិតមិនបាត់បង់ដោយសារគ្រោះថ្នាក់ចរាចរណ៍អីដោយសារតែឆោបចោលប្លន់មកដល់គិតមើលមើលណាអញ្ចឹងបានគេថាបានខ្ញុំថាទៅណារស់នៅស្រុកខ្មែរបើបដូរមេដឹកនាំផ្ដាច់ការមិនបានទេមិនបាច់ទៅរស់នៅទេរស់យ៉ាងណាក៏វាមិនបានសុខដែរណាយើងរស់ស៊ីនៅស្រុកថៃបានប៉ុណ្ណាហូបប៉ុណ្ណឹងសិនក្រោយចាំគិតទៀតធ្វើម៉េចប្រឆាំងជាមួយរបបផ្ដាច់ការឲ្យទាល់តែបានយើងអ
អត់មានលើពួកប្រឆាំងទេប្រជាពលរដ្ឋឈរត្រង់ដែលគ្នាអត់គ្រប់គ្រងបាក់ណាបាក់ណីទេណាគឺគាត់រងការចោទប្រកាន់ប្លន់ដីគាត់ដោយអយុត្តិធម៌ណាអញ្ចឹងអាមន្ត្រីពុករលួយមួយចំនួនបើកភ្នែកមើលផងណាមិនថាខ្ញុំចេះថាប្លន់ប្លន់នឹងអត់មានវត្ថុតាងទេវាប្លន់សឹងតែរងថ្ងៃបងហើយនិយាយទៅរកខែរកមិនរងថ្ងៃរកខែបងហើយអត់ពី3ខែអញ្ចឹងទៅប្លន់អញ្ចឹងទៅណាហើយដីកន្លែងណាត្រូវប៉ាន់ប្លន់អញ្ចឹងទៅកន្លែងបឹងទន្លេកន្លែងណាទេសចរកន្លែងណាណាល្អល្អណាលុបដីអញ្ចឹងទៅឈូសឆាយដីវិជាប្រវត្តិអញ្ចឹងទៅលុបបឹងទន្លេសាបចោលកំទេចខ្ទីអញ្ចឹងទៅឲ្យអស់អញ្ចឹងទៅដើម្បីលួដើម្បីយកបឹងនេះយកទៅលក់ឲ្យចិនអញ្ចឹងទៅដើម្បីបានលុយមកចូលក្នុងកប៉ាល់របស់វាមិនចូលលុយជាតិចូលម្ដាយជាតិណាយកលុយទៅដាក់ក្នុងកប៉ាល់របស់វាអញ្ចឹងតើបងខ្ញុំចេះតែនិយាយណាអញ្ចឹងតើបងក្រូនរបស់ខ្ញុំចេះតែថាឲ្យថាឲ្យកុំឈឺណាកុំឈឺកុំឈឺចាប់ពួកក្រុមរបស់ខ្ញុំនៅប្រទេសថៃគឺថានឹងមានន័យមានហេតុផលបានពួកខ្ញុំហ៊ានថាហ៊ានណាហ៊ានថាឲ្យរបបផ្ដាច់ការចំចំបើមិនមានហេតុផលអីទេពួកខ្ញុំមិនថាទេណាអានឹងវាមានអញ្ចឹងមែនអីនៅអាមេរិកឲ្យខ្មែរដើរមិនរួចពួកអេណយណាណោធ្វើម៉េចអាក្រឲ្យគេមកផ្លានដីអត់មានដល់ប្រទេសគេឃើញប្រទេសថៃហ៎គេផ្ដាច់ការប៉ុន្តែគេផ្ដាច់ដោយដីជាប្រវត្តិគេដល់អត់មានឃើញណាផ្លន់អីផងអត់ហងជំងឺជំងឺកូវីដកូអីគេជួយជាប្រវត្តិគេណាគេលើកទឹកចិត្តជួយជាប្រវត្តិគេណាមានតែស្រុកខ្មែរឯងមួយបងអាលុយជំនួយជួយវិជាប្រវត្តិរឿងកូវីដកូអីអត់ជួយហើយអាថែមអត់ជួយដល់តែប្លន់ដីវិជាប្រវត្តិថែមទៀតអាគ្នាអត់ទេណាអាទុកជន់ទុកអីណានៅតែប្លន់ដីវិជាប្រវត្តិទៀតណាឆ្ងល់មិនដឹងថាមិនមុខរបស់វាអញ្ចឹងបងនិយាយណារាល់ថ្ងៃខ្ញុំចង់ឆ្ងល់បងវាមិនខ្មិចគ្រោះក្បាលរបស់ពួកវាវាអត់គិតអីបងថ្ងៃតែមួយបាទសិតតែគ្នាវាទេបាទសិតតែគ្នាវាទេណាសិតតែវាខົບខិតជាមួយគ្នាណាលួចប្លន់ឆក់ដីវិជាប្រវត្តិសិតតែក្រុមបាក់ពួករបស់វាទេវាបានលុយមកវាហែកស៊ីចែកគ្នាដើម្បីចំសបាយក្រុមគ្រួសាររបស់វាតែប៉ុណ្ណឹងវាទិញផ្ទះទិញវិឡានៅប្រទេសក្រៅប៉ុណ្ណឹងណាបើខ្លះវាចែកលុយគ្នាមិនត្រូវអីចឹងវាបាញ់គ្នាសម្រាប់ចោលចឹងក៏មានចឹងណាណាចឹងផ្ទៃក្នុងរបស់វាគឺចឹងបាទអានេះយើងឃើញផ្ទាល់នឹងភ្នែកណាយើងមិននិយាយបំភ្លៃអានេះយើងនិយាយការពិតនិយាយឃើញភាពចាក់ស្ដែងពិតប្រកបថារស់នៅក្រៅរបបសពថ្ងៃវាឈឺចាប់ណាឈឺចាប់មែនទែនចឹងយើងត្រូវតែតស៊ូបងប្អូនកូនខ្មែរជាតិរបស់យើងទាំងអស់គ្នាមិនមែនជាតិលើបុគ្គលណាម្នាក់ទេណាមិនជាតិលើបុគ្គលអាហ៊ុនសែនម្នាក់ទេអាហ៊ុនសែនរងថ្ងៃគេថាប្រទេសហ្នឹងគឺជាប្រទេសផ្ដាច់មុខរបស់គេឃើញអត់វាចង់ហែកហួរលក់តាមតែអំពើចិត្តឃើញអត់អញ្ចឹងប៉ុន្តែផ្ទុយទៅវិញប្រទេសនេះគឺប្រទេសរួមយើងទាំងអស់គ្នាទេយើងត្រូវតែកសាងប្រទេសជាតិយើងណាឲ្យដូចប្រទេសគេដូចប្រទេសថៃប្រទេសអីប្រទេសគេរីកចម្រើនប៉ុណ្ណឹងនៅតែប្រទេសគេនៅតែគេថាមិនរីកចម្រើនទេបងប្អូនគិតមើលណាប្រទេសគេមិនសូវមានទេនិយាយទៅចោលឆក់ចោលប្លន់នេះអត់សូវមានទេណាលឿងស្លាប់រឿងអីនេះអត់សូវមានទេអូបងប្អូនគិតមើលណាណាប្រទេសគេគេចឹងរឹងមកសុខសន្តិភាពពិតប្រាកដណាប៉ុណ្ណឹងហើយនៅតែគេថាប្រទេសគេមិនល្អនៅតែគេចង់បដូរមេរបបយោធាចោលទៀតឃើញអត់អញ្ចឹងអាហ្នឹងក៏ប្រទេសគេគេគិតឃើញថាល្អប្រទេសគេប៉ុន្តែប្រទេសរបស់យើងនោះកលេចមើលបងប្អូនគិតមើលអាស្អីក៏មានធ្វើអាស្អីក៏មានធ្វើអ
អាក្រហើយនៅតែគេមកប្លន់ហើយយើងគិតម៉េចហើយយើងរស់នៅម៉េចយើងវេទនាមែនទេណាអរិយលក្ខណៈដែលចូលទឹកកពើឡើងលើខ្លាំងហើយពេលនេះណាស្រុកខ្មែរយើងពេលនេះចប់ហើយវាគិតមិនរួចទេបងប្អូនកូនខ្មែរណាបើបងប្អូនខ្មែរមួយចំនួននៅតែអាត្មានិយមណាមិនដឹងថាគិតយ៉ាងណាទេពួកគាត់ណាគិតតែរកសុខរៀងខ្លួនគិតតែអាត្មានិយមអនាគតថ្ងៃទៅមុខគឺគិតអន់ផុតរឿងហ្នឹងបាទថ្ងៃនេះប៉ះក្រុមគ្រួសាររបស់គាត់ថ្ងៃក្រោយគាត់ជាបាទតាមចំក្រុមគ្រួសាររបស់នេះឯងវិញគឺគេចមិនផុតទេគឺរបបផ្ដាច់ការគេមិនឲ្យយើងរស់បានសុខទេបើយើងចង់រស់បានសុខលុះត្រាតែយើងស្ដាប់តាមវិជារបស់គេយើងធ្វើអីតាមបាលរបស់គេដែលគេវិជាមកអាហ្នឹងបានយើងរស់បានសុខបើយើងនៅតែហ៊ានរឹងតឹងចេះអូគេដឹងគេសម្លាប់ចោលណាអញ្ចឹងបបផ្ដាច់ការតែប៉ុណ្្នឹងណាបងប្អូនកូនខ្មែរបាទអ្នកការពារព្រៃឈើជាប់គុកអ្នកកាប់ព្រៃឈើបានមេដៃមាសអូបាទវាមែនហ្នឹងឯងបងអ្នកការពារជាប់គុកអ្នកចោលប្លន់ឲ្យកាប់បែរជាមានមេដៃមាសមានអីចឹងទៅបាទអយុត្តិធម៌ណាបាទនិយាយទៅអយុត្តិធម៌ណាបាទអាតណើបទៅភូមិទៅជួយម៉ែកៅចន្ទធីដល់កដាក់សិតអសថៃទៀតហើយមកធ្វើកញ្ជះថៃទៀតជេអៃសារទៅភូមិទៀតជួយអើយស្មានតែធ្វើមកថៃអត់ធ្វើកញ្ជះគេមកនៅសុកខ្មែរលេរហូតមកដល់សុកថៃហើយមកជេឯងទៀតចប់អើយអត់ចេះបើកភ្នែកមើលប្រទេសខ្លួនឯងសោះណាហើយទៅកាន់ជើងមេដឹកនាំផ្ដាច់ការដល់ពេលណាទៀតហេនៅខ្មែរដាក់អសរថៃហ្មងដូចជឿសោះធ្លាប់មកថៃដឹងហើយអញ្ចឹងទៅអរគុណសន្តិភាពទៀតអូហើយនេះហ៎បើកចាស់ហើយនៅអត់ដឹងអីទៀតណាណាអូគេនិយាយថាគេនិយាយបើលោកឯងមិនចង់ឲ្យដូចប្រទេសភូមាលោកឯងដើរតាមបើកប៉ាសគ្រួសជាតិរស់ឡើងវិញទៅអ្នកឯងបោះឆ្នោតត្រឹមត្រូវទៅណារងថ្ងៃលោកប្រធានសមរាស៊ីគាត់អត់នេះទេសំឡងសំខាន់អន្តរជាតិគេសំឡឹងមើលប្រទេសជាតិណាប្រទេសជាតិថាខ្លួនប្រទេសខ្លួននេះកំពុងជួបធ្វើអីខ្លះជួបអីខ្លះជួបបញ្ហាអីខ្លះគេសម្លឹងមើលបងអ្នកឯងបំផ្លាញលទ្ធិវិជាធិបតេយ្យហើយអ្នកឯងត្រូវតែទទួលរងទណ្ឌកម្មពីខាងអឺរ៉ុបហើយណាប្រទេសណាក៏គេមកចង់មានសង្គ្រាមណាតែអាជនផ្ដាច់ការគេចង់ឲ្យមានសង្គ្រាមយល់ហើយនៅណាដោយប៉ាសង្គ្រោះជាគេចង់ចរចាហ្នឹងហើយបើបោះឆ្នោតឲ្យត្រឹមត្រូវទៅបាទរួមគ្នាកសាងប្រទេសជាតិណាលោកឯងអត់ហ៊ានចោះចាជាមួយគេប៉ុណ្ណាព្រោះអីព្រោះលោកឯងដឹងខ្លួនមុនថាបើចោះចាដឹងថាអញចាញ់ឆ្នោតអញ្ចឹងអត់ហ៊ានចោះចាជាមួយគេទេខ្លាចដើរចោតប្រកាន់គេឃើញអត់ណាឃើញអត់អញ្ចឹងសក្រាមមកបណ្ណាចេញមកពីណាចេញមកពីហ៊ុនសែននឹងឯងអ្នកបកកបកសក្រាមខ្លួនឯងណាអនរាជាគេជួយក្នុងន័យថាអ្នកឯងបើគោរពសិទ្ធិមនុស្សគោរពលទ្ធិវិជាថាតែអានឹងគេជួយបានចុះបើអ្នកឯងបំផ្លាញគោរពមិនគោរពសិទ្ធិមនុស្សបើណាមានតែរំលោភសិទ្ធិមនុស្សកាន់តែធ្ងន់ធ្ងរទៀតអញ្ចឹងអនរាជាគេធ្វើទៅតាមនឹងហើយគេផ្ដាច់គេអត់បើកទីផ្សារឲ្យលក់ចេញចូលទៅប្រទេសគេតែប៉ុណ្ណឹងណា
ស្អីគេតារនលក់ស្បែកជើងអើហើយខ្ញុំមិនមិនទៅក្បាលឯងហើយតែនៅលក់ស្បែកជើងសុកខ្មែរហ្នឹងតិចហ្នឹងអត់ដាច់ហើយតិចហ្នឹងគ្មានវិជ្ជាប្រវត្តិណាទៅទិញក្បាលឯងទៀតទេព្រោះអីគាត់រត់តែបាយហូបក៏ម៉ាក់មានរត់តែលួយបងធនាគារមានតិចហ្នឹងឯងប្រកាសជាយំស្រែកថាអឺមានណាទិញស្បែកជើងអញទៀតទេលក់លេខដាច់លេខអីហើយតិចហ្នឹងក្បាលឯងស្រែកចឹងហើយហើយកុំបន្ទោសលោកប្រធានសំរាំងស៊ីគួរបន្ទោសបន្ទោសទៅអាមេដឹកនាំរងថ្ងៃនោះហេវាជាអ្នកកាន់មេសោវាយកកូនសោត្រឲ្យគេចាក់អើហេបើនៅភ្លើទៀតដើរបន្ទោសគេបាទសួស្តីអង្គភាពផងអូហើយគ្រូថៃគ្រូអង់គ្លេសគ្រូវៀតណាមអើហើយនឹងគ្រូយួនហ្នឹងឯងម៉ាយួនកតបអត់ដឹងអីសោះហើយនេះហាមោះសិតអសរថៃមកធ្វើសេកជាថៃទៅគ្រប់ត្រគ្រប់ត្រអារបបផ្ដាច់ការអញស្មានថាវាគ្រប់ត្រហ៊ុនសែនវារស់នៅស្រុកថៃស្រុកខ្មែរស្រុកស្រួលអាពេលវានៅកជាថៃដែរហើយវាតកតគ្រប់ត្រអាមេរបបផ្ដាច់ការដែរថោកទៀបណាស់ហែងអើយម៉ាថោកទៀបមានលេខដាក់គ្មានសោះដូចពួកឯងនៅប្រទេសថៃអញជួបការលំបាកមិនអញដឹងឃើញហើយប្រឆាំងជាមួយហ៊ុនសែនឃើញអត់ហើយបើកភ្នែកមើលផងមើលអីគេសម្ដេចហ៊ុនសែនលោកជាអ្នកពលុតភ្លឺសង្គ្រាមពលុតម៉ែអោហើយស្អីទីនឹងវាបកើតភ្លើងសង្គ្រាមទៀតអើយណាវាអ្នកបកើតខ្លួនវាទេរឿងហ្នឹងគ្មានវិជ្ជាប្រវត្តិណាចង់ឲ្យមានសង្គ្រាមទេណាគេគ្រាន់តែចង់បដូរមេដឹកនាំនឹងចោលព្រោះវាអីវាក្បត់ឆន្ទៈវិជ្ជាប្រវត្តិណាវិជ្ជាប្រវត្តិរាប់លានអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិវាប្លន់ឆន្ទៈវិជ្ជាប្រវត្តិតាដើម្បីចង់ក្រែងអំណាចនេះហើយរបបផ្ដាច់ការណាវាអត់ដែរមើលទេស្រុកគេនោះវាអត់ចេះបើកភ្នែកមើលប្រទេសគេឡានស្រុកគេខ្វែងខ្វាត់ណាគេបើកលើក្រោមផ្លូវក្រោមដីអាទិសភ្លើងក្រោមដីលើក្រោមនៅតែគេមិនថាប្រទេសគេអភិវឌ្ឍផងគេមិនអួតហ៎ប្រទេសឯងវិញធ្វើផ្លូវខ្នល់ពី3ឆ្នាំខូចកលិចកលុកហើយមកនិយាយពីអួតវិញអួតចុយម៉ែអួតកូនចៅហ៊ុនសែនអួតចុយម៉ែអួតហូល្អណាស់សម្ដេចអរណាស់សម្ដេចចូលចុយម៉ែចូលអត់មានគិតអីទេប្រទេសគេធ្វើផ្លូវខ្នល់ជាប់រាប់ឆ្នាំធ្វើផ្លូវក្រោមដីទាសភ្លើងឯគេមិនអួតហ៎តែឯងធ្វើតែចាក់ខ្នល់តិចតួចតខ្សែភ្លើងតិចតួចមានភ្លើងអគិសនីតិចទេអូល្អណាស់សម្ដេចអរគុណសន្តិភាពអើអរគុណសន្តិភាពទៅអរគុណសន្តិភាពភ្នោខ្មោចបាទរងថ្ងៃនេះបាទនៅបាទចាប់ឡាយរបាយហូបហើយបាទនឹងហូបបានប៉ុណាហូបប៉ុណ្ណឹងបាទជីវិតបាទពលករសុខខេតស៊ូដើម្បីប្រទេសជាតិណាយ៉ាពេល5ឆ្នាំបាទអត់បានចូលស្រុកចូលហើយបាទ5ឆ្នាំយើងធ្វើមិនដាច់បើប្រទេសជាតិយើងជួបបញ្ហាវិជាប្រវត្តិយើងកាន់តែក្រទៅតើយើងរស់នៅរបៀបណាណាយើងរស់មានន័យស្អីទៀតមានលុយទៅទិញដីគេទិញដីឲ្យនៅតែគេប្លន់ទៀតណាយើងរស់មានន័យស្អីរងថ្ងៃរស់លុយទៅដើម្បីទុកឲ្យពួកវានោះអើពុតនៅអូនអងគងត្របាទពុតអើយបាទពុតណាណងឥឡូវអន្តរជាតិគេដាក់ទណ្ឌកម្មគេឲ្យហ៊ុនសែនចរចាមួយប៉ាក់គ្រោះជាតិគេមិនចង់ឲ្យប្រទេសជាតិបាទចូលក្នុងលក្ខណៈមានសង្គ្រាមម្ដងទៀតទេ
ប៉ុន្តែបើហ៊ុនសែនមិនធ្វើតាមអានោះប្រកាសជាមានហើយគេផ្ដាច់អីអស់ប្រជាពលរដ្ឋមានការឈឺចាប់ប្រជាពលរដ្ឋងើបបះបោតវ៉ាគឺគេមិនផុតទេពេលហ្នឹងណាសុស្ដីអូនបាទសុស្ដីបងបាទសុស្ដីពីចម្ងាយបាទអរគុណបងប្អូនយើងនៅក្នុងប្រទេសក្រៅបាទទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំមានតែម្ដងទេបាទហើយស្អែកស្អែកបើមានពេលឡាយទៀតអញ្ចឹងណាបាទព្រោះអីជាទឹកចុងក្រោយហើយដំណាក់កាលពេលនេះហ៊ុនសែនភ័យហើយព្រោះអីឥឡូវតំណាងរាស្ត្រអឺរ៉ុប60រូបកាត់គ្រប់ត្រគណៈបកសង្គ្រោះជាតិទាំងស្រុងហើយបាទហើយគ្រប់ត្រឲ្យគេដាក់ទណ្ឌកម្មហ៊ុនសែនទៀតបាទសុស្ដីជីត្របាទសុស្ដីបាទកែរឿងស៊ីមិនសង្គ្រោះគុំម៉ែអូឯងស្អីសត្វតែល្បិចយួនធ្វើខ្មែរក្រហមវាអ្នកបង្កើតឡើងជួយបានអាមេរិកទម្លាក់គ្រាប់ហ្នឹងវាល្អហើយអត់ព្រះអាមេរិកមកជួយបានហ៊ុនសែននឹងជួយបានស្អីហ៊ុនសែននឹងយួនជាអ្នកលើបន្ទុកមកតាតាំងពី79ទៅអីលើកបន្ទុកមកឲ្យហ៊ុនសែនដឹកនាំប្រទេសហ្នឹងតាយួនតានេះលើកបន្ទុកឲ្យហ៊ុនសែនមកដល់សពថ្ងៃនេះហ៎នោះឯងចាស់នៅភ្លឺចាញ់ខ្ញុំក្មេងទៀតហ៎ចាស់ខួរក្បាលអន់ម្លេះសិតតែកើតបាទតួន79នៅតែមិនដឹងខ្យល់ទៀតរីល្ងងមកសើយួនបាទយួនដុតទៀសវាឲ្យយួនណាយួនយួនយួនដុតទៀសវាឲ្យយួនយកទឹកមកបលុតជ្រោះវាដឹកដង្គុនយួនអស់មួយជីវិតទៀតណាល្បែកយួនគឺអញ្ចឹងលោកឯងតាមដានមិនដឹងលោកឯងមិនបាច់និយាយទេណាចាំគិតពិចារណាទៅតួនយឺតពេលទេបើប្រទេសជាតិមានសង្គ្រាមអានឹងមានសង្គ្រាមដោយសារតែហ៊ុនសែនទេវាជាអ្នកបង្កឡើងណាអានឹងខ្ញុំនិយាយតាមត្រង់នោះអត់មានប្រទេសណាអត់ចង់ឲ្យប្រជាពលរដ្ឋណាចង់ឲ្យមានសង្គ្រាមទេអត់មានសង្គ្រាមគឺដោយសារតែបុគ្គលហ៊ុនសែនម្នាក់គត់វាចង់ក្រែងអំណាចវាការពារអំណាចរបស់វាដើម្បីប្រឆាំងជាមួយប្រជាពលរដ្ឋដែលងើបបះបោហ៎អញ្ចឹងមានតែហ៊ុនសែនទេវាចង់ការពារអំណាចរបស់វាចង់បង្កើតសង្គ្រាមបាទហើយថ្ងៃនេះខ្ញុំមានតែម្ដងទេបាទដល់ម៉ោងទិញបាយទេញ៉ាំហើយបាទណាផ្សារគេបិទឡើយបាទបាទប៉ុណ្ណាហូបប៉ុណ្ណឹងហើយធ្វើការបាទអញ្ចឹងខ្ញុំនៅតែតស៊ូបាទដើម្បីប្រទេសជាតិរបស់ខ្ញុំបន្តទៅមុខទៀតព្រោះរងថ្ងៃនេះហ៊ុនសែនដេកភ័យស្លន់ស្លោហើយគឺជាទឹកតែបញ្ចប់អាយុជីវិតរបស់លោកហ៊ុនសែនហើយមើលទៅបាទបាទថ្ងៃនេះខ្ញុំមានម្ដងហើយបាទសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទ